មកដឹងពីអត្ថប្រយោជន៍របស់ផ្លែទុរេនគឺជាផ្លែឈើដែលពេញនិយមខ្លាំងវាមានរសជាតិឆ្ងាញ់និងក្លិនក្រអូបឈ្ងុយប៉ុន្តែលើគុណសម្បត្តិទាំងនេះទុរេនមានអត្ថប្រយោជន៍ជាច្រើនសម្រាប់សុខភាពខាងក្រោមនេះគឺជាអត្ថប្រយោជន៍មួយចំនួនរបស់ផ្លែទុរេនទី1កាត់បន្ថយបញ្ហាស្លេកស្លាំងគឺជាជំងឺមួយដែលធ្វើឲ្យកម្រិតអេម៉ូក្លូប៊ីនមានការថយចុះការធ្លាក់ចុះនៃអេម៉ូក្លូប៊ីនអាចធ្វើឲ្យមនុស្សយើងអស់កម្លាំងឈឺក្បាលនិងគេងមិនលក់ជាដើមសម្រាប់ឯស្ត្រីមានផ្ទៃពោះវិញបញ្ហាស្លេកស្លាំងនេះអាចនាំឲ្យមានបញ្ហាមិនប្រក្រតីនិងការស្លាប់របស់ទារកនៅក្នុងផ្ទៃផងដែរផ្លែទុរេនមានផ្ទុកអាស៊ីតហ្វូលិកជាសារធាតុសំខាន់នៅក្នុងការជួយដល់ការផលិតអេម៉ូក្លូប៊ីនក្រៅពីនេះវត្តមានរបស់អាស៊ីតហ្វូលិកនៅក្នុងផ្លែទុរេនក៏មានសារៈសំខាន់សម្រាប់ស្ត្រីដែលមានផ្ទៃពោះនៅក្នុងការជួយជំរុញការលូតលាស់ជាលិកាទៅតាមប្រក្រតីក៏ដូចជាការការពារខួរក្បាលនិងឆ្អឹងខ្នងដល់កូនក្នុងផ្ទៃកំពុងលូតលាស់ទី2ជួយសុខភាពឆ្អឹងផ្លែទុរេនមានផ្ទុកកាល់ស្យូមនិងប៉ូតាស្យូមថ្វីបើកាល់ស្យូមមានតិចនៅក្នុងផ្លែទុរេនប៉ុន្តែមានផ្ទុកប៉ូតាស្យូមច្រើនរហូត 9% នៃតម្រូវការរាងកាយរបស់មនុស្សយើងប្រចាំថ្ងៃថ្វីបើកាល់ស្យូមសំខាន់សម្រាប់ឆ្អឹងតែប៉ូតាស្យូមក៏មានសារៈសំខាន់នៅក្នុងការអភិវឌ្ឍឆ្អឹងឲ្យមានភាពរឹងមាំនិងជួយគ្រប់គ្រងការចែកចាយនិងស្តុកទុកកាល់ស្យូមនៅក្នុងឆ្អឹងដែលមិនធ្វើឲ្យរលាយឬបញ្ចេញទៅក្នុងឈាមច្រានជ្រុលនោះទេទី3ផ្លែទុរេនជួយសម្រាលបញ្ហាធ្លាក់ទឹកចិត្តនិងដំណេកផ្លែទុរេនគឺផ្ទុកទៅដោយអាមីណូអាស៊ីតដែលគេស្គាល់ថាគឺជាសារធាតុធម្មជាតិមួយដែលជួយដល់ដំណេករបស់លោកអ្នកទី4ប្រឆាំងជំងឺមហារីកទុរេនមានផ្ទុកទៅដោយវីតាមីនសារធាតុចិញ្ចឹមនិងសារធាតុគីមីសរីរាង្គជាច្រើនដែលដើរតួនាទីជាសារធាតុប្រឆាំងនឹងអុកស៊ីតកម្មរ៉ាឌីកាល់សេរីអាចបំផ្លាញកោសិកា DNA និងអាចបំផ្លាញកោសិកាទាំងនោះទៅជាកោសិកាមហារីកដែលក្រោយមកអាចបង្កទៅជាសាច់កាចឬលូតលាស់ជាដុំសាច់មហារីកផ្លែទុរេនគឺមានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មទាំងនោះរួមមានវីតាមីន C វីតាមីន B កុំភ្លេចនិងវីតាមីន E ដែលអាចជួយប្រឆាំងនឹងកោសិកាមហារីកទី5ជួយដល់ប្រព័ន្ធរំលាយអាហារក្រៅពីរ៉ែនិងវីតាមីនទុរេនក៏ផ្ទុកទៅដោយជាតិសរសៃខ្ពស់ដែលមានប្រយោជន៍សម្រាប់ដំណើរការជាប្រក្រតីរបស់ប្រព័ន្ធរំលាយអាហារជាតិសរសៃជួយសម្រួលដល់ការបន្ទោបង់ធ្វើឲ្យលាមកងាយស្រួលផ្លាស់ទីចេញពីពោះវៀនជាតិសរសៃដែលមាននៅក្នុងផ្លែទុរេនក៏ជួយកាត់បន្ថយបរិមាណកូលេស្តេរ៉ុលក្នុងឈាមដោយបានបញ្ចេញកូលេស្តេរ៉ុលមិនល្អពីរាងកាយនិងបញ្ចេញវាមកខាងក្រៅបានលឿនមុននឹងកូលេស្តេរ៉ុលមិនល្អនេះធ្វើឲ្យខូចខាតដល់ប្រព័ន្ធបេះដូង